ច្រើនអ្វីដែលខ្ញុំគូនឹងច្រើនប្រភេទជារូបដែលច្នៃប្រឌិតហើយរូបភាគច្រើនតាក់ទងទៅតាមអារម្មណ៍ពេលខ្លះមានអារម្មណ៍សប្បាយចិត្តពេលខ្លះអារម្មណ៍សប្បាយចិត្តហើយអារម្មណ៍នេះនៅក្នុងរូបបង្កប់នៅក្នុងរូបអត្តន័យនេះច្រើនបង្កប់នៅក្នុងរូបនេះខ្ញុំចូលចិត្តគូរូបលក្ខណៈសមាសម័យហើយក៏ចូលចិត្តគូរូបដូចផងដែរប៉ុន្តែរូបភាគច្រើនជារូបស្មៅស្មៃហើយខ្ញុំគិតថាអារម្មណ៍នៅពេលហ្នឹងវានៅជុំវិញដំរីវាមានរបស់ច្រើនប៉ុន្តែគាត់អាចបានទទួលយកអ្វីដែលនៅជុំវិញខ្លួនគាត់ទេនៅតែមានអារម្មណ៍ថាឯកាចំពោះរូបខ្ញុំចូលចិត្តគូរបៀបកំប្លែងសប្បាយហើយមានសេរីភាពចង់ឲ្យអ្នកដែលមើលហ្នឹងមានអារម្មណ៍ថាមានសប្បាយចិត្តហើយខ្ញុំចូលចិត្តបង្រៀនអំពីបងរៀងក្មេងៗប៉ុន្តែធ្វើឲ្យក្មេងៗសប្បាយចិត្តនៅក្នុងវ័យរបស់ពួកគេចូលចិត្តអាគូរូបរបៀបបែបសមាសម័យហើយនឹងកំណត់នៃការបង្កើតថ្មីនឹងជាអ្វីដែលខ្ញុំចង់បានដែលខ្ញុំចង់រៀនខ្ញុំចូលចិត្តគូរូបបែបជាមនុស្សទេសភាពហើយនឹងការខ្ញុំចូលចិត្តគូរូបទេសភាពមុននឹងខ្ញុំគូរូបខ្ញុំមានក្តីសម័យដែលចង់គូរូបចេញមកបានស្អាតទៅពេលដែលខ្ញុំគូរូបចេញមកហើយស្អាតខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយការគូរបស់ខ្ញុំមុនដំបូងវាពិតជាពិបាកដោយសារតែខ្ញុំចិត្តគូរូបដូចតាមថតអីចឹងវាជាថាវាជាមូលដ្ឋានរបស់យើងតាំងពីដើមមកចឹងដើម្បីឲ្យមានការផ្លាស់ប្ដូរយើងមានការតស៊ូប្រឹងប្រែងពិបាកបន្តិចក្នុងការគិតធ្វើទៅតាមអ្វីដែលយើងគិតទូរទស្សន៍ជានេះបងប្រែគឺលក្ខណៈពិបាកបន្តិចថាជាទីឲ្យយើងត្រូវការប្រើប្រាស់ភាសាបច្ចេកទេសច្រើនដើម្បីឲ្យជំនាញយល់ឆ្លើយយល់ពីអ្វីដែលអ្នកគ្រូជាសពន្ធគាត់បានបង្រៀនប្រាប់ទៅក្មេងៗនេះថាពូច្រើនណាស់50កន្លងខ្ញុំមករៀនគូនៅទីនេះរយៈពេល5ឆ្នាំហើយហើយបន្ទាប់ពីការគូរបស់ខ្ញុំនឹងខ្ញុំបានចាប់ផ្ដើមសាកល្បងនៅបរិញ្ញាបត្រនៅទីនេះខាងស្មោះ Smart School បន្ទាប់មកការបរិញ្ញាបត្រថ្មីគឺមានអារម្មណ៍ថាសប្បាយរីករាយយើងបានឃើញពីភាពរីករាយរបស់ក្មេងថ្មីហើយនៅជាបទពិសោធន៍មួយដែលជួយដល់ក្មេងថ្មីស្រុកខ្មែរបន្តពីអ្នកគ្រូហើយពេលខ្លះវាមានភាពលំបាកដែរដោយសារតែក្មេងៗក៏ដឹងទូចក៏និយាយថាយើងនិយាយប្រាប់គាត់ទៅពេលខ្លះគាត់មិនសូវជាយកចិត្តទុកដាក់ហើយក្មេងខ្លះទៀតក៏ដូចជាលេងច្រើនអញ្ចឹងអនាគតទៅខ្ញុំចង់មានស្រាំទីមនុស្សរបស់ខ្ញុំតោះហើយចង់ឲ្យពួកលោកទូស្គាល់ថាសុខខ្មែរយើងនៅមានអ្នកដែលមានសានដៃមិនថាទៅរូបខ្ញុំថាតែកូនក្មេងខ្មែរទៅទៀតគឺថានៅអស្ចារ្យដើម្បីបង្ហាញនៅអ្វីដែលខ្មែរយើងមានហើយខ្ញុំនឹងព្យាយាមតកាន់យានទីនេះតតហើយនឹងព្យាយាមគូរបានច្រើនដើម្បីឲ្យពួកលោកយើងទទួលបានសេរីភាពប្រឈប់ស្គ្រាមទទួលបានមកវិញនៅសេរីភាពបាទអរគុណ